្លាកលេខហាមផ្ដាច់បំផុតដកហើយនឹងអានេះស្កុតខ្មៅនេះកុំបិទឲ្យសោះអូនឯងសញ្ញោទៅគេមើលឃើញទេហាមបិទអត់ផត់ផ្លាកទេយកទៅកឹបវិញលឿនផ្លាកលេខស្លាកលេខគេធ្វើមកគឺសម្រាប់បំពាក់ជាប់ម៉ូតូមិនមែនធ្វើមកសម្រាប់ដោះទុកដល់ពេលប៉ូលីសចាប់អាងយកមកបង្ហាញនោះទេនេះគឺជាសកម្មភាពវីដេអូមួយដែលសមត្ថកិច្ចធ្វើការឃាត់ក៏ដូចជាចាប់ផាកពិន័យម៉ូតូមួយគ្រឿងដែលគាត់បានដោះស្លាកលេខនិងបិទស្កុតពណ៌ខ្មៅនៅលើស្តុបហើយសកម្មភាពវីដេអូនេះត្រូវបានសមត្ថកិច្ចខេត្តបៃលិនធ្វើការថតបង្ហោះក្នុងបណ្ដាញសង្គមយើងឃើញថានេះគឺជាសកម្មភាពមួយដែលយុវជនប្រើប្រាស់ម៉ូតូមិនគួរយកគំរូតាមនោះទេម៉ូតូគឺគេត្រូវតែបំពាក់ស្លាកលេខដើម្បីសម្គាល់យានយន្តនីមួយនីមួយប៉ុន្តែយុវជននេះបែរជាដោះទុកមិនដឹងថាគាត់មានគោលបំណងអ្វីនោះទេអញ្ចឹងតាមរយៈវីដេអូនេះសូមគំយកគំរូតាមយុវជនមួយនេះឯសោះគួរតែបំពាក់ឲ្យបានត្រឹមត្រូវដាក់កញ្ចក់ជិះម៉ូតូមានមួកការពារគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីសុខសុវត្ថិភាពទៅតាមដងផ្លូវសូមទស្សនាឃ្លីបវីដេអូសកម្មភាពនោះដូចតទៅស្លាកលេខតាមផ្ដាច់បំផុតបោះហើយនឹងអានេះស្កុតខ្មៅនេះកុំបិទឲ្យសោះអូនឯងសញ្ញោទៅគេមើលឃើញទេតាមបិទអត់ផត់ផ្លាកទេយកទៅកឹបវិញលឿនផ្លាកលេខអត់ដាក់ផ្លាកលេខ200,000ហាងផ្កាសេរីមង្គលនឹងពិធីការមានទទួលរៀបចំដេគ័រផ្កាស្រស់និងផ្កាជួដោយតម្លៃសមរម្យសម្រាប់ពិធីមង្គលការពិធីកាត់ចំណងដៃពិធីភ្ជាប់ពាក្យពិធីឡើងគេហដ្ឋានថ្មីពិធីឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0965577704 0777301 18